សួស្តីទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាក្នុងថ្ងៃទី1ខែ10នេះអ្នកដែល chat មកអ្នកគ្រូបានលៀបបានជ័យហេងហេងទាំងអស់គ្នាណាថ្ងៃហ្នឹងគឺមានលេខបុកប៉ុសឲ្យពុកម៉ែបងប្អូនទៀតហើយឲ្យពុកម៉ែបងប្អូនយកលៀបយកជ័យក្នុងថ្ងៃទី1ខែ10ឆ្នាំ2025អញ្ចឹងបើអ្នកទាំងអស់គ្នាស្រឡាញ់រាល់ការប្អូន live ប្អូននិយាយគឺពុកម៉ែបងប្អូនអាច comment ពាក្យហេងហេងអ្នកគ្រូទាំងអស់គ្នាឲ្យអ្នកគ្រូទាំងអស់គ្នាណាអ្នកគ្រូនឹងចែករំលែកវីដេអូថ្មីថ្មីឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាបានមើលកំសាន្តជារៀងរាល់ថ្ងៃនិងចែករំលែកល្អល្អវីដេអូនៅក្នុងវីដេអូល្អល្អឲ្យពុកម៉ែបងប្អូនជារៀងរាល់ថ្ងៃអញ្ចឹងអ្នកដែលចង់បានពុកម៉ែបងប្អូនណាគឺមើលពីដើមរហូតដល់ចប់ពុកម៉ែបងប្អូននឹងឃើញអត្ថន័យរបស់អ្នកគ្រូទាំងអស់គ្នាណាណាពុកម៉ែបងប្អូនទាំងអស់គ្នា chat មកអ្នកគ្រូបានតាម Telegram ឬក៏តាមលេខទូរស័ព្ទ0៩គុត518 818និង011 29 87 87បញ្ជាក់លេខទូរស័ព្ទ5ខ្សែហ្នឹងជាលេខរបស់អ្នកគ្រូកាន់ផ្ទាល់ណាអញ្ចឹងអាចមានបញ្ហាអីឬមួយចម្ងល់អីពុកម៉ែបងប្អូនអាច chat មកអ្នកគ្រូបានឬក៏ទេតំណងមកអ្នកគ្រូបានអ្នកគ្រូនឹងនឹងបកស្រាយនៅនឹងក្នុងលេខទូរស័ព្ទឲ្យពុកម៉ែបងប្អូនចាអញ្ចឹងអ្នកដែលមើលពីដើមរហូតដល់ចប់បងអូនសូមអរគុណទាំងអស់គ្នាទុកជាពិសេសហើយកុំភ្លេចបើស្រឡាញ់រកការបងអូននិយាយចុច share ចុច like ចុច comment យកលៀបយកជ័យហេងហេងជាមួយអ្នកគ្រូទាំងអស់គ្នាចាថ្ងៃហ្នឹងគឺអ្នកគ្រូមានលេខឲ្យពុកម៉ែបងប្អូនពិសេសកើបលុយធំជាមួយអ្នកគ្រូទៀតហើយអញ្ចឹងកុំភ្លេចណា comment ពាក្យហេងហេងទាំងអស់គ្នានឹងបានលេខបុកចំប៉ុស្មួយគ្រាប់លេងតែ2ប៉ុស្ទេថ្ងៃហ្នឹងណាយកលៀបយកជ័យកើបលុយថ្ងៃទី1ទាំងអស់គ្នាណា។